กันดับใดมวยนาครั้งเจียงพรูเกคือ Iron Fist ไฮมันนุคือ Destruction Plum Blossom Fist ดุชเนะเกหมอกดำใบเมื่อทากันดับใดมวยนาครั้งเจียงหรือแบบนี้ชื่อวูก็สบายจัดเข็มโยลปรมหนึ่งสำนาวนี้ตาเมียนมนุษย์จรานกลมปงเมิลอัดไอเทรือบองเพราสัว First Grain หมอกปีเมาหัวเซ็กหมอกนิยัยทาเขมียนปัญหาเตครั้งบริยากาสบายรีเรแบบนี้การเฟื่อเอาหน้าตึงหักตึงเยสบายจัดคือที่เรื่องล้อกวาดนิยัยบานหายเยือนโยลปรมด้วยขี้ได้เข็มไม่เรื่องมวยเตียดจองรับบองเพราะนิยัยเอาหน้าตึงหักขี้บานลือบามีนามันเนื้อตีนี้จ้องไว้ขี้หรือจ้องประกวดอย่าตึงหักที่มีโอกาสจ้องครอนาได้ชนะยังนึกดาวรางวัลเจ็บรักมวยร้อยซิลเวอร์ยางให้หนังอวดมวยนาได้เตรียมครวนไว้ขี้สมสบายรีเรียถึงอักบองเพราะนิยัยแล้วนี้จินเงียกตะเมอ Iron Fist ได้โชว์ในกระแบนูจูโดฮันตุกใบจียังนากระดอยอ้างเติบแต่เนอร์เลเวล60 ปรัมอ้างประกอบจิตรเกเวียอย่างดานอมมันคานกดเก็ตด้วยจินบันเก็ตแมนกรอนตะการประกวดจับดาวพลิม Iron Fist นัง Destruction Plum Blossom Fist ก็เวียกเนี่ยโดยกันดับใดโปเกตังปีย่อกันดับใดตะบุกเนี่ยปันแต่ใดมาข้างจับดามบักนุคือจีไดระบะ Iron Fist ได้บักอย่างทวนทงโงเคลื่อนแบบนี้ชูลวูนิเยธาไอจี Iron Fist หรือไดแองตนนะโดยทั่วปีมาสาวอินจังกันดับใดไอรอหายปันแต่ไอเวียจมวยกูประกวดข้อหายไอชบจังตลอเจียงหรือแบบนี้เกนิเยธาขยมหนึ่งมันชุบเตะต่อแต่การประกวดนี้จบขยมหนึ่งมันกระบอดเปียกสัญญาระบอกขยมเตเกเนอแต่นิเยธาเตตีบ่มพดชูลวูเอามวยได้อย่างทงเงินจำปอเกทั่วเอาเกจังเนตีโนเกก็ดูเจ้าแล้วนี้แนะเนยจุ่มวิ้งจับดามแต่ใดออบอสาโตกวาดแล้วนี้บองโปรสัวธาแล้วนี้แนะชนะคือ Destruction Plum Blossom Fist ตามมีนนามันแนะเตรียมโคลนประกวดจมวยกอดเตนนาก็ด้อยไอเมาประกวดบ้านบ่าวมันจังเตกอดนังเตอประกาศทาเจแนะชนะกอดสัวธาตาวนนานังเมาแล้วนี้ลีซอได้องกอยในกระบายจินสัวจินธาต้าวนังเมียนอเวกาดล่างโลกเกิดอย่างนาเปลี่ยมนุจินเมื่อเตอให้นิเยธาต้าวนนานังเมาบรรทับไปเคยการประกวดนี้ให้อย่างก็บ้านเคยสถานเพียบระบบ Iron Fist ได้ระบบ Iron Fist เตาจะตนโดยบ่คิมเฮียนพนัวใดในระบบขยมคิมเฮียนนิเยธาขมีนนามันนังมอเตกร้อนแต่นิเยจอบเพลี้ยมเมียมันนิเยธาคิมคือกวางจุนมองไปโกรสากวางคิมเตรียมคลวนประกวดจมวยกวดเพลี้ยมนุจินเกิดธาไอ้ยะคิมบานบรรจำได้ให้คิมเติบแต่นิเยจอบเม้งนี่แฮดเอาไว้มันนิเยประกวดมุนีปีเวเนตีเนกแต่โจรมอกนุดอกกำเป็ดเจนกรอนตายมวยใดก็ดวลยี่บ่ดวลดอยซามวยใดแบบนี้โจรมาทั่วไอจินเกิดอะไรนี้นิริโนสูติธาเต้าโลกเกิดธาหนึ่งมีนเอาไว้กอดล่างยินนิยัยธาเคยเตะเกยจังทุนทงโอเจียง Iron Fist เตียดเคยแบบนี้คือมีนนามงานหนึ่งเฮียนประกวดเตะขยมเฮียนพนูลได้มวยตีระบอกขยมกอดนิยัยชุมขยมคือคาลโมโยขยมอาเจมนูธรรมดาปนตายขยมเตรียมคล้วนประกวดจึงมวยโลกต่อจับพดามการประกวดเกยนิยัยอย่างคลาหันบนตอบหมอกตรมวยได้ดวลอะไรนี้นิริโนสูเตียดธาอะไรนี้โลกท่าแมกเพลียมนุยินนิยัยธาประหายจิขยมเฮียนพนวลเจืองช่วงระบอกขยมกรอนไตนิยัยจอบช่างวางสังนิยัยธาขยมมึงโจประกวดเก๋ก็ตระเวียดวลยินนิยัยธาบานหายแล้วนี้ขยมเฮียนพนวลเจืองสนามระบอกขยมกรอนไตนิยัยจอบขยมคือชับเดิมมันขยมหนึ่งหมอกประกวดมนุษย์โจลหมอกจีบรรทอบรรทบยินไพสลุนสลาวยี่ให้เราไว้บันเจโจลหมอกจีบรรทอบรรทบแบบนี้แล้วนี้บานนิรีมันอย่างนี้เตี่ยได้เจืองได้ขยมบ้านบรรจำเต็งออสตาขยมมินไอประหารจะเป็นเลเวลอัพกัดเฮยตัววิดีโอมาวินเตอร์ดังทั่วไม่เต้าก็กำปงเกิดเพลมนุนิรินุเมื่อตัวจินให้จับดามสอยในกระบานุกบารำขยมมันเตียได้เจืองหลบเทบรรทายจำนวนมาวินลบทรูบำปิ่นสำนารูบขยมมวยจังบานจึงปรับหมอกไทยจีเอาไว้เป็นนิงเรียบหนึ่งนิยัยสลับแต่เมมันนักสไลธา Sleeping Dragon of Shanxi เป็นเมื่อเต้าคือโชลวูหนึ่งไงเกประกวดประแจงจินบอกครั้งโจหมอกเวจมวยเคียงอะไรนี้ยินก็ตัวบันเควสได้เต้าแต่เวียจมวยเกหอยดึงแต่ท้ายจีเควสแบบน่าจี Love Quest เนี่ยนาชนะกันเรื่องนี้นังตัวบ้านกระไดสระลังปีในรีลิโซจีเควสดำใบเตรียมเตียกระไดสระลังเหล่านี้เนาต่างสองข้างมนุษย์จิตรันกำปงแสงออบอสาต่อปุ๊กเกต่างปีเหล่านี้ First Grain มกนิเจจิมวยบองโปรยังเต้าแต่บรรชุบการประกวดนี้บองโปรนิเจธาตามได้ขยมดังพวกเกต่างปีมีปัญหาติดตุดหนึ่งขณีขยมกระทาบรรต่อปีการประกวดนี้จบพวกเกหนึ่งฟลิกปัญหาแต่งกมบารอมเต้ขยมมันแม่นบารอมปีรูนูเตกมกระทาขยมมือสาว Sleeping Dragon of Shanxi บรรดา Junior Brother ระบบขยมขังหายขมิ้นนวนาอาจขวัดแก่บานเตดูชนะมุนหนึ่งมิ้นนวนามันแยะรองระบัวเต้ายิงอาจบรรชุบการประกวดนี้บานเต First Grain สัวหรือแบบนี้ยินสัวค่ะตาลุกกระทานวนาหนึ่งรองระบัวก็เนียวเสียม
ការប្រកួតនេះមិនទាន់ចាប់ផ្ដើមផងលទ្ធផលនឹងចេញបន្តពីនេះតាមដែលខ្ញុំដឹង Junior Brother របស់ខ្ញុំប្រកាសជាឈ្នះបងប្រុសនិយាយដោយទំនុកចិត្តបន្ទាប់ពីនិយាយចប់ First Grand ចាប់ផ្ដើមគិតខ្លងចិត្តទេ Sleeping Dragon of Shanxi អាចជាអ្នកក្បាច់គុណដែលមានទេពកោសល្យប៉ុន្តែ Cholwu មានបទពិសោធន៍ច្រើនជាងមានក្បាច់គុណច្រើនជាងហើយក្នុងពេលជាមួយគ្នាមាន internal energy ច្រើនជាងប៉ុន្តែឥឡូវនេះបើយើងបញ្ឈប់ការប្រកួតនេះគេឈ្មោះរបស់បាក់យុងនិងគ្រូសានេះនឹងធ្លាក់ចុះចំពោះមុខមនុស្សនៅទីនេះដូច្នេះការប្រកួតនេះត្រូវតែបន្តបើមានបញ្ហាអ្វីខ្ញុំនឹងចូលទៅខាត់ដោយខ្លួនឯងគាត់គិតឥឡូវនេះពេលការប្រកួតរៀបនឹងចាប់ផ្ដើមជីនលើកដៃដាក់អ្នកដែលកំពុងស្រែកអបអរសាទរហើយនិយាយថាសួស្ដីសួស្ដីសួស្ដីភ្លាមនោះគេងាកមកមើលហើយនិយាយថាយីគេកំពុងស្រែកអបអរសាទរឯងដែរតើឯងមិនលើកដៃទេឬគេនិយាយថាខ្ញុំមិនលើកដៃទេខ្ញុំនឹងកាត់ដៃឯងយកមកបង្ហាញវិញគេនិយាយដោយកំហឹងដាក់ជីនសួរថាតើឯងចង់ធ្វើអ្វីមែនហើយហេតុអ្វីបានជាឯងខឹងនឹងខ្ញុំខ្លាំងម្ល៉េះឯងពិតជាមិនដឹងមែនឬគេសួរដោយកំហឹងចិនស៊ូថាប្រហែលជាមកពីនារីម្នាក់នោះបដិសេធឯងមុនពេលឯងសារភាពស្នេហ៍ទើបឯងខឹងខ្លាំងបែបនេះឬគេមិនបានបដិសេធខ្ញុំទេវើយបើឯងមិនខ្វាត់ខ្ញុំទេខ្ញុំនឹងរួបនៅយ៉ាងសប្បាយរីករាយជាមួយប្រពន្ធនិងកូន3នាក់របស់ខ្ញុំហើយអ្វីកូន3នាក់យីឯងទៅដល់ណាហើយឯងទើបតែឃើញនារីនោះតើឯងនិយាយឥតប្រយោជន៍បានហើយចាប់ពីពេលនេះទៅខ្ញុំនឹងធ្វើឲ្យឯងមិនអាចដើរចេញពីទីនេះបានបើដើរមិនបានខ្ញុំនឹងលោតទៅឯងមិនបាច់បារម្ភពីរឿងនោះទេតោះចាប់ផ្ដើមវាយគ្នាពួកគេទាំងពីរចូលមកជិតគ្នាដល់តម្លឹងខ្លាំងម្ខាងគឺ fist ម្ខាងទៀតគឺ spear តើ fist ឬ spear មួយណាដែលនឹងឈ្នះយើងនឹងតាមដាននៅចម្ពោះបន្ទាប់ដូច្នេះរហូតដល់ជួបគ្នាមេចម្ពោះបន្ទាប់ sayonara អ្នកទាំងអស់គ្នា arigato gozaimasu គ្រាន់តែការប្រកួតនេះចាប់ផ្ដើមភ្លាមគាត់ក៏សម្រុកមកយ៉ាងលឿនដើម្បីវាយជីនដោយប្រើកណ្ដាប់ដៃរាប់គាត់ជីនគិតពីការវាយប្រហារនោះហើយវាយតបវិញគាត់បានទប់ស្កាត់ការវាយប្រហារនោះបន្ទាប់មកឈុលវូបានផ្ដល់ការវាយប្រហារជាបន្តបន្ទាប់ជីនគិតពីការវាយប្រហារទាំងអស់ហើយវាយគាត់ពីចម្ងាយដោយសារជីនមានលំពេងនៅក្នុងដៃដែលមានរយៈចម្ងាយឆាវជាងដូច្នេះជីនប្រើវាដើម្បីប្រកួតជាមួយគាត់ភ្លាមនោះដើម្បីវាយជីនដោយមិនឲ្យដឹងខ្លួនឈុលវូប្រើជើងរបស់គាត់វាយប្រហារជីនគិតផុតពីការវាយប្រហារនេះគាត់មិននឹកស្មានថាជីនគេផុតទេប៉ុន្តែជីននៅតែគេផុតភ្លាមនោះជីននិយាយថាអ្វីដែលអញធ្វើគឺត្រឹមត្រូវហើយប៉ុន្តែអញយឺតបន្តិចប្រហែលជាបើអញវាយលឿនជាងនេះអញអាចនឹងបាក់ខៀមបានគាត់និយាយថាមិនអីទេចាំមើលថាតើវាពិតឬមិនពិតនៅពេលក្រោយហើយគាត់ក៏ចាប់លំពេងជាប់នៅក្នុងដៃតាមពិតទៅទោះបីជាជីនតម្រង់ទៅរកគាត់ក៏ដោយក៏គាត់ចាប់លំពេងជាប់ដែរឥឡូវនេះជីននិយាយថាអាឡេវហេតុអ្វីបានជាចាប់លំពេងឡើងទៅការចាប់អាវុធអ្នកដទៃបែបនេះគឺជាការបន្លំខ្ញុំមិនទទួលស្គាល់ទេគាត់សួរថាខ្ញុំមិនឡើងទេឯងនឹងធ្វើអ្វីជីននិយាយថាបើឯងមិនឡើងខ្ញុំនឹងរាប់ដល់3បើឯងមិនឡើងមុនខ្ញុំរាប់ដល់3ទេខ្ញុំនឹងមិនទុកឯងទេគាត់សួរថាតើឯងនឹងធ្វើអ្វីជីននិយាយថាគ្មានអីទេខ្ញុំនឹងឡើងវាហើយជីនក៏ឡើងលំពេងភ្លាមប៉ុណ្្នឹងឯងដោយសារគាត់ចាប់លំពេងយ៉ាងខ្លាំងពេលជីនឡើងភ្លាមគាត់ក៏ដួលទៅក្រោយឆ្លៀតឱកាសនោះជីនក៏លោតទៅហើយប្រើជង្គង់វាយទៅលើមុខរបស់គាត់វាយចំមុខហើយនិយាយថាឥឡូវនេះយកលំពេងខ្ញុំមកវិញហើយជីនវាយមួយដៃទៀតទៅលើពួករបស់គាត់លំពេងក៏ត្រឡប់មកដៃជីនវិញដោយឯកឯងឥឡូវនេះអ្នកដែលដួលទៅនោះមិនមានរបួសអ្វីទេគាត់ក្រោកឈូឡើងវិញជីនគិតថាតើការវាយប្រហាររបស់ខ្ញុំខ្សោយឬមួយអាភ្នំនេះខ្លាំងហេតុអ្វីបានជាវាមិនកើតអីសោះព្រាមនោះគាត់និយាយថាហេតុអ្វីបានជាឯងវាយមុខខ្ញុំបើខ្ញុំកាន់តែអាក្រក់ជាងនេះតើនរណានឹងទទួលខុសត្រូវជីនគិតថាមិនអន់ទេវាយល់ការពិតព្រោះវាទទួលស្គាល់ថាវាអាក្រក់ឈូលអូនិយាយថាខ្ញុំឃើញពេលធ្វើបែបនេះទៀតទេខ្ញុំនឹងបង្ហាញធម៌ពលពេញលេញរបស់ខ្ញុំឥឡូវនេះជីននិយាយថាទៅចុះឯងវាយឲ្យអន់ពីសមត្ថភាពទៅព្រោះខ្ញុំមកទីនេះដើម្បីរឿងហ្នឹងហើយឥឡូវនេះគាត់បញ្ជូនគីទៅដៃរបស់គាត់ហើយចូលក្នុងចំហុចម្លែកមួយ Fist Energy ជីនគឺដោយភ្ញាក់ផ្អើលឥឡូវនេះដោយប្រើ Fist Energy នោះគាត់ចាប់ផ្ដើមបំផ្លាញលំពេងរបស់ជីនបន្តិចម្ដងគាត់ក៏ចូលមកវាយជីនដែរប៉ុន្តែជីនកិច្ចពីការវាយកាហានោះហើយគិតថាឆៃឯងបំផ្លាញលំពេងខ្ញុំឬខ្ញុំទៅតែចាប់ផ្ដើមស៊ាំនឹងលំពេងនេះឯងបំផ្លាញវាបាត់ទៅហើយភ្លាមនោះឈូលវូនិយាយថាឥឡូវនេះទោះបីជាឯងចង់ចោះចាញ់ក៏មិនអាចដែរខ្ញុំនឹងមិនលែងឯងទេនេះទៅតែជាការចាប់ផ្ដើមប៉ុណ្ណោះជីននិយាយថាឥឡូវឯងគិតថាខ្ញុំនឹងចាញ់ឯងគ្រាន់តែលំពេងនេះបាក់ឬបើខ្ញុំនិយាយបែបហ្នឹងឯងចូលមកចិត្តមកខ្ញុំនឹងសម្លាប់ឯងជីនកំពុងនិយាយឬបែបនេះគាត់គ្រាន់តែសើចប៉ុន្តែជីននិយាយថាខ្ញុំប្រាប់ឯងឥឡូវនេះបើឯងចង់បោះបង់ចូលចិនទៅឥឡូវនេះទៅយើងអាចបញ្ចប់វាដោយស្មើគ្នាព្រោះនៅពេលក្រោយឯងនឹងមិនមានឱកាសនិយាយដោយភ្ញាក់អោថាវាคล้ายជាបែបនេះឬខ្ញុំមិនដឹងថាវានឹងកើតឡើងបែបនេះទេដូច្នេះបើឯងចង់បោះបង់ឬចុះចាញ់គួរតែឈប់ត្រឹមនេះទៅល្អជាងជីននិយាយឬបែបនេះឈូលវូសួរថាតើឯងនឹងប្រើល្បិចអ្វីឬតើមានហេតុផលអ្វីដែលធ្វើឲ្យឯងមានទំនុកចិត្តបែបនេះជីននិយាយថាល្បិចឬ
ប្រហែលជាអាចថាបានព្រោះមានតែខ្ញុំទេដែលអាចធ្វើរឿងនេះបានគាត់បើក status window ឥឡូវនេះឈូលវូនិយាយថាអ្វីឯងដើរមកដោយក្លាហានបែបនេះឬបានហើយខ្ញុំមិនអាចຕົកវាចោលបែបនេះទៀតទេបន្ទាប់ពីនេះទៅទោះមានរឿងអ្វីកើតឡើងកុំបន្ទោសខ្ញុំគាត់ប្រើ Northern Tiger Fist ទម្រង់ទី80ទីឥឡូវនេះដើម្បីវាជីនគាត់ប្រើការវាប្រហារឈ្មោះ Twin Pound ជីននៅសល់70 points គាត់យក points ដែលនៅសល់ទាំងអស់ទៅដាក់លើ strength និង agility ប៉ុណ្ណឹងឯងជីនបានបង្កើនថាមពលរបស់គាត់ហើយឥឡូវនេះការវាប្រហាររបស់ Chulwu ដែលមកខាងមុខមើលទៅយឺតខ្លាំងភ្នែករបស់ជីនតាមពិតទៅជីនបានខ្លាយជាលឿនខ្លាំងណាស់ ប៉ុណ្ណឹងឯងគាត់គិតពីការវាយប្រហារនោះយ៉ាងងាយហើយឈិនឡើងទៅលើក្បាលរបស់គាត់ហើយយកចុងលំពែងដាច់បាក់នោះទៅចាក់ករបស់គាត់ឥឡូវនេះគាត់មើលតែគាត់ហើយនិយាយថាតាមដែលខ្ញុំដឹងខ្ញុំបានខ្លាយជាខ្លាំងហើយមែនទេគ្រាន់តែឈិននិយាយចប់មនុស្សដែលនៅជុំវិញចាប់ផ្ដើមស្រែកថាអូឥឡូវនេះ security guards ដែលឈរនៅខាងក្រៅដឹងថាការប្រកួតនេះបានបញ្ចប់ហើយពួកគេសួរថាតើនរណាជាអ្នកឈ្នះមូឈិនដែលឈរនៅក្បាលនោះនិយាយថាប្រកាសណាស់លតរបស់ក្រុមជាអ្នកឈ្នះហេតុអ្វីបានជាឯងនិយាយដោយទំនុកចិត្តបែបនេះយើងកំពុងនិយាយអំពី Destruction Plum Blossom Fest គាត់គឺជាសមាជិកម្នាក់នៃ Ultimate Plum Blossom Trio តើឯងគិតថាលតរបស់ឯងអាចយកឈ្នះមនុស្សបែបនេះបានឬគាត់សួរមូឈិននិយាយថាពេលខ្ញុំដើរតាមគាត់ខ្ញុំបានឃើញរឿងជាច្រើនគាត់បានធ្វើរឿងដែលមិនគួរឲ្យជឿជាច្រើនបើមានមនុស្សម្នាក់ដែលអាចយកឈ្នះ Destruction Plum Blossom Fest បាននោះប្រកាសជាលតរបស់ខ្ញុំភ្លាមនោះគេសួរថាអញ្ចឹងឬអញ្ចឹងឯងគ្រប់គ្រងលតឬគាត់និយាយថាថ្ងៃមួយគាត់បានមកប្រាប់ខ្ញុំថា Martial Artist Hugh ឯងត្រូវតែធ្វើជាដៃស្ដាំរបស់ខ្ញុំដោយសារតែគាត់អង្វរខ្ញុំទើបខ្ញុំធ្វើជាដៃស្ដាំរបស់គាត់កំពុងនិយាយរឿងមិនពិតឥឡូវលតរបស់ខ្ញុំមិនមែនជាមនុស្សនិយាយបែបនេះទេឯងកំពុងតែបង្កើតរឿងមែនទេអ្នកនៅក្បែរសួរមូជីននិយាយបន្លប់ថាបើវាកើតឡើងបែបហ្នឹងវាយ៉ាងម៉េចវាគ្រាន់តែខុសគ្នាបន្តិចបន្តួចវាមិនមែនជាបញ្ហារបស់យើងទេឥឡូវនេះមានមនុស្ស4នាក់ជិះសេះមកដល់គ្រួសារជីនគ្រាន់តែឃើញពួកគេមូជីននិយាយថាពួកលោកជានរណាឈប់នៅទីនោះតើពួកលោកមកធ្វើអ្វីប្រាប់មកថាពួកលោកជានរណាភ្លាមនោះបុរសចំណាស់ម្នាក់ខ្លងចំណោមពួកគេនិយាយថាខ្ញុំមកពី Southern Essex ឈ្មោះ Tiger Swordsman ខ្ញុំមកទីនេះដើម្បីជួបជីនថៃខឹងនិងឆំភុងអ្វី Southern Essex មូជីនគិតដោយភ្ញាក់អោលនៅក្នុងការប្រកួតរវាងជីននិង Chulwu មានមនុស្សជាច្រើនភ្ញាក់អោលនឹងចលនាដែលជីនបានធ្វើឯនិយាយបានថាគ្រប់គ្នាភ្ញាក់អោលប៉ុន្តែអ្នកដែលភ្ញាក់អោលជាងគេគឺ First Grand របស់ Mount Ha គាត់ក្រោកឈរពីកៅអីព្រោះគាត់មើលមិនទាន់ចលនាដែលជីនបានធ្វើវាជាចលនាដ៏លឿនបំផុតឆុងដែលនៅក្បែរនោះនិយាយថាវាលឿនបន្តិចមែនឬបែបនេះ First Grand សួរថាអ្វីលឿនឬតើគាត់ប្រើក្បាច់គុណអ្វីទើបធ្វើចលនាលឿនបែបនេះឆុងនិយាយថាទេអ្វីដែលគាត់ចេះមានតែបច្ចេកទេសពីរទេមួយគឺបច្ចេកទេស footwork និងមួយទៀតគឺបច្ចេកទេស spear ប៉ុន្តែរបៀបដែលគាត់ប្រើវាគឺមានប្រសិទ្ធភាពខ្លាំងណាស់ហើយមួយក្នុងចំណោមនោះគឺជា divine art ដោយសារហេតុផលនោះវាខ្លាំងណាស់ដូច្នេះគាត់គ្រាន់តែលឿនប៉ុណ្ណោះលឿនខ្លាំងណាស់លឿនជាង Chulwu ទៅទៀតគ្រាន់តែឆុងនិយាយបែបនេះ First Grand មានការភ្លាអោយ៉ាងខ្លាំងព្រោះថាគ្មាននរណាម្នាក់អាចឆ្លងកាត់ដែនកំណត់រាងកាយរបស់ខ្លួនដោយមិនប្រើក្បាច់គុណអ្វីសោះនោះទេប៉ុន្តែជីនបានធ្វើវាតើវាកែឡើងបានយ៉ាងដូចម្ដេចគាត់កំពុងគិតគាត់និយាយថាវាមិនអាចកើតឡើងទេប៉ុន្តែឆុងនិយាយថាទេសេវីអាចធ្វើបានព្រោះខ្ញុំធ្លាប់ហ្វឹកហាត់ជាមួយគាត់ម្ដងនៅពេលហ្វឹកហាត់នោះគាត់គឺជាមនុស្សដែលបានអានចលនារបស់ Northern Tiger Fist និងវាយបកវិញក្នុងរយៈពេលតែ2ថ្ងៃប៉ុណ្ណោះដូច្នេះសម្រាប់មនុស្សបែបនេះប្រកាសជាអាចធ្វើរឿងទាំងនេះបានឮបែបនេះ First Grand គេថាសិស្សធម្មតារបស់ Mount Huasek ត្រូវការពេលយ៉ាងតិច1ឆ្នាំដើម្បីរៀន Northern Tiger Fist ប៉ុន្តែគាត់បានអានបច្ចេកទេសបែបនេះក្នុងរយៈពេលតែ2ថ្ងៃប្រកាសណាស់នេះជារឿងដែលមិនអាចទៅរួចប្រហែលជាមានបិសាចមួយទៀតនៅទីនេះហើយគាត់គិតដូច្នេះឥឡូវនេះគាត់ទៅនិយាយជាមួយបងប្រុសបើយើងមានធ្វើអ្វីខុសសូមអភ័យទោសឲ្យពួកយើងផងខ្ញុំមិននឹកស្មានថា Junior របស់ខ្ញុំនឹងធ្វើបែបនេះទេដូច្នេះខ្ញុំនិង Junior Brother របស់ខ្ញុំបានរៀនសូត្រច្រើនពីនេះលោកអាចបញ្ចប់ការប្រកួតនេះត្រឹមនេះបានគាត់និយាយគ្រាន់តែនិយាយចប់បងប្រុសនិយាយថាបានហើយឲ្យវាកាត់ឡើងតាមនឹងចុះគាត់និយាយដូចជាមិនខ្វល់នឹងហាត់ដូចជាខឹងបន្តិចឬបែបនេះ First Grand គិតថាឆៃប្រហែលជាគាត់ខឹងដោយសារតែគេមកប្រកួតប្រជែងបងប្រុសគាត់បែបនេះគាត់បាននិយាយថាបងប្រុសគាត់នឹងឈ្នះក្នុងស្ថានភាពបែបនេះខ្ញុំបែរជាទៅប្រាប់ឲ្យបញ្ឈប់ការប្រកួតប្រហែលជាគាត់ខឹងខ្លាំងហើយចាំទៅនិយាយពេលក្រោយគាត់ក៏ដើរចេញទៅប៉ុន្តែដឹងន័យថាព្រឹត្តិកម្មខាងនោះមានន័យថាម៉េចបងប្រុសខ្ញុំឈ្នះហើយគាត់កំពុងគិតបែបនេះព្រោះសំបីតែគាត់ក៏មិនដឹងថាបងប្រុសគាត់នឹងឈ្នះដែរគ្រាន់តែទាលេងៗថាឈ្នះតាមពិតទៅបងប្រុសគាត់វាយឈ្នះមែន
อะไรนี้จินนิยายท่า destructiveness หรือ destructiveness ดังในท่าเกดักชมนี้นะเป็นนะเนื้อเป็ดอังไว้กูประกูดอังห้อยประกาศการบำเพ็ญบำพลางเติบเกดักชมนี้อังมันเตียงปักเคียงฟังหัดไว้บันจีอังมีชมท่า destruction plum blossom fist อังมันกูมีชม destruction เตดอกชมนี้เจนอะไรนี่เตอดักเติม plum blossom fist บานเฮยจินนี่ยีดีกว่าอะไรนี้บ่งปลอดประกาศเลตพอลเนียกชนะกนงการประกวดนี่คือจินไทคิงโดยเฉพาะบามีนนามันอยากขนมจำนำตุสเนกิจนจองประกวดชิมวยโกดณก็อาจหมอกขังหมกบานบ่องเพราะนิเยเจนนิเยท่าโดยซาการประกวดนี้จอบหายไอ้เตรรงจำเอาการระบายเนื้อเปกรอยเพราะในชนะขนมการประกวดนี้คือขยมโยเลกอดโจกปีกอบระบะเกเปจินเรียบหนึ่งเตอเก๋ก็จับได้จินจวบมาดองเตียดจับหอยนิเยท่าวิมันตอนจอเปจินนิเยท่าชุบอะไรนี่เตยบรรชุบเรื่องติงออกนี่ตรำนี่เตยเกนิเยท่าตาวนี้จีเปียกจงกรอยระบาไอหรือจินนิเยท่าเตนี่คือจีเปียกจงกรอยแด่ไอหนึ่งบานหรือนิเยจอบจินก็กัวกระบาเกมวยใดปนนางแองกรอนแต่มวยกุนุอาพนุมดอทมนุก็ดัวจินนิเยท่าอะไรโยนหายหรือเนอท่าแฮดเอาไว้บันจิคิมปรับเอาชุบอะไรนี้มนุษย์ติงออกแด่เนอจุมวินจับประดามสไลท่า Sleeping Dragon of Sunsea Sleeping Dragon of Sunsea บองปรานิเยท่าเนชเนขนงทอนมันนี่โปลคือขนงชาลันนี่คือเจียนไทยเคียงโดยชนะรางวัลก็บ้านตะเลยเจียนไทยเคียงแด่กอดนิเยดอยสบายจิตอย่างคลังเนื้อเปยได้กรุบเนียกำปงเตี้ยได้ออบออซาโตสรับแต่เมียนสำเลงฮะตายมวยมัดมินนามันเนี่ยนิเยตามระยะ Sound Transmission Technique กรอนตะลือสำเลงนี่มนุษย์จิจรานจับประดามชื่อตระเจียกมนุษย์จิจรานจับประดามสันหลบได้ปลายทางมาปุลโปลคือขี้บังการ Sound Transmission ดอกคลังแบบนี้ต้าวนนาชิแนะหมอกกรุบเนียจับประดามเมอเนได้ดาโจมาคืนอารีนาเมื่อช่วยเมื่อสดำเมื่อหายสัวจินท่าตาวแองคือชงพุงหรือจินแทเคียงจินฉลายท่าคิดนี้มันแมนแต่งปีเฮจินจับประดาเมนอารมท่าชอบอันเตียกจมวยมนุษย์แบบนี้มันลอยโดยซามันดึงทำเมนเรื่องไอกาดล่างชล้อยแบบนี้สันเตยจินนี่ใหญ่เปลี่ยมนุกัดสัวท่าเอาไว้ไอมันแมนแต่งปีหรือแมนให้คิ้มมันแมนแต่งตีเต้คิ้มมันดังทาโลกจีนนาเต้ปันท้ายคิ้มดังทาโลกกำปุงนิเยจมวยมนุษย์เข้าให้ด้วยเด็กคิ้มมันดังทาโลกจีนนาโลกก็มันดังทาคิ้มจีนนาได้โลกอาจเกิดทาแต่งปีจีเรืองแต่มวยปันท้ายแต่งปีคือเซงขี้เนี่ยโดยขี้เนี่ยได้ชั่วโมงแต่งปีเดลโลกนิเยนุคิ้มมันได้ลือขนมชีวิตคิ้มเต้ต้ามีนาดักชั่วโมงจินไทยคองเต้จินนิเยเรียบร้อยมันดอกดึงหาวนึ่งนิเยเรืองมันแปะปอนเพลียมนุก่อนนิเยทาโอ้โหจึงหรือแย่โนจุมวิงกัดทาต้ามีเรื่องไอกะลางนาทีนี้เพลียมนุไทเกอร์สวอตส์แมนเฮลจุมหน่วยกายทบกว่าทาเมาตีนี่กรานตาเฮาเพลียมมนุษย์ใบแหนนุก็เมาจีปีแซอาไดบักคางนุก็เมาได้เขื่อนโปเกเตียงใบจินกัดทาด้วยจีทรอบเขื่อนโปเกปีมนโปเกเจียพวกซาวเทิร์นเอ็กแซกแมนเตกอดเก็ตหมูจินแต่เตรื่องเกไวจอมมุกอย่างดำนมก็เมาได้กรานแต่โปเกเตียงบวนมุกดอลโปเกเตียงออกเนียนิเยทาแม่คือวีให้จินไทคองคือวีให้คือวีให้โปเกนิเยปรับเนียจินทั่วมุกด้วยเชียไอยาจอบอันเตียให้หรือเพลียมนุกกอดคังอย่างครั้งให้สายทาแองเจโนนากอดกราวชูลางดอยกำหังโดยชนะต้าวจินหนึ่งดอกสายจมวยกอดอย่างโดยไม่เด็กต้าวจินหลายดอกสายจมวยหยาได้เมาจมวยกอดถึงออบานเตหรือมวยปัญหานี้หนึ่งประตูลางอย่างถมให้น้อมกรุธนาดอยจินเยืนหนึ่งตามด้านเนยจมปุกบรรตอบโดยชนะระหดดอยจบกันนี้ในเอพิโซดบรรตอบกรอนแต่จับประดามแชปเตอร์เพลียมยินระบยืนสำเลิงมือมกช่องพองให้สัวทายี่แฮดไอบานจีแองเจแต่เติมมันแอกแองให้ตรึกเวียระหดจังช่องพองชลายทาเต้ปุเวียมินขเนียบุญแนกหมอกพร้อมขเนียนูให้จิมูลแฮดดักเฮียมตรึกเวียบ่ปุเวียหมอกแต่มันแอกแองสะมือเปลวนุกเฮียมหนึ่งบังให้ทักเฮียมจีโนนายินสัวทาปราบหมอกไอเหล่านี้จ้องเอาเฮียมเวียมวยหน้าชงพงชลายท่ามันบาดถือไอเต้แองเตอร์ข้างนอกเตอร์หอยจิ้นก็เด้งชงพงเตอร์อันเหล่านี้บองเปล่าระบเยื้องกำปุ้งนิเยจมูยโปเกขยมคือเจยางแพทริอักในจีนแฟมิลี่ชโมระบขยมคือจีนวิเกียงต้าวแหนหมอกตีนี้ดำไมเอาไว้ต้าวแหนชโมเอาไว้ตาคิ้วไอดึงบานเต้ปันต่อมาคงอิวยุก็ฉลายตอบเกปรับท้าเกจีโนนาหนึ่งปราบท้าแกเต้าจีกมวยเพราะระบเซกลีเดอร์เตียกพองกรอนตะลือแบบนี้เพลียมจินเกตเครื่องจัดทาไอ้เนยแต่อวดทาจีกมวยเพราะระบบเซกลีเดอร์เตียฮะอาชกวดไอ้มันเต้งจวบใส่ชิมชงายพองเมนเตยีเมียนมนุษย์แบบนี้ได้ต่อปันต่อมาคงอิลยุก็แน่นอนบรอจำนะได้ช่อในกระบายเนาะก็คือซองอิลหรือไทเกอร์สวอตแมน
กรอนตะลือแบบนี้เพลียม First Crane หนึ่งโบงเพราะระบอเยิงก็สำแดงการกรบจำพวกพวกเกไทเกอร์สวอตแมนกรอนตะลือชิโมแบกโมซังได้เชียร์ First Crane เพลียมก็นิยัยท่าโอ้โหไอ้คือ First Crane เนี่ย Heavenly Sword Sage บ้านบรรจุแองหมอกที่นี่อินจังมีไงท่าเขม้งได้ชอนในคางกราวนุคือเชียร์ Successor เนี่ยมันต่อแวนระบอ Sword Sage เมนเตกรอนตะลือแบบนี้ชุงพุงก็สัวท่าโอ้โหลกสควอจิตาระบอกเขียงได้จิตาสควอเล่สควอจะบ้านนะมุกระบอกกอดตาอ่อยเขียงพลิกบ้านอย่างเม็กกอดฉลายตอบโดยกำหังจินนิเจธาจิตาระบอกแองทลอบเวกอดหลังตรมครวนให้นูไฮจิมูลฮัดได้กอดเครื่องคลังมาเลยอะไรนี้บองรอดระบอกยนสัวท่าตาเขียมอาจเดิงบานเต้ถ้าให้เอาไว้บานเชนังหมอกกระแดงแบบนี้หมอกตีนี้ดำไปเอาไว้ซองอิลหรือไทเกอร์สวอตแมนฉลายท่าเขียวหมอกตีนี้ดำไปเตียบำนลคือหมอกเตียบำนลจมบัวกาประมาทมือเงยดิไซเพอร์ระบซาดันเอจเหล่านี้ของอิลฮิวก็เลือกได้ระบักเก้บังฮันหายนิยทาเครื่องใดระบอกคิมเดมันแนกแดบเปียกประดับเบ็ดพิแนกนุเวียบบ้านบำบักได้ที่ยุ่มกาวแดกยุ่มบานอันเจิญเวียเตอร์อิมพีเรียลพาเลสเวียบบานทั่วเรื่องแบบนี้เปแดกยุ่มตัวจั่วเป็ดแปดปรับถ่าหรือจำนายเปดประมวยขายเติบชีสาสบายเหล่านี้อยากได้ทั่วเรื่องนี้คือเวียโดยเฉพาะเวียหนึ่งเตาตัวดัวข้อเตาเพลียมนุช่องพุงก็ต่อวาถ่าปันไตยุงไวตายติ๊กตุ้ยต่อมันบานไวคลังพ้องไม่ก็ใดแองแต่เจแบบนั่งของอิวเหียกในใยถ่าแองปลาลับบิดก้อนดำใบไวขนมหายเนื้อเฮียนในใยแบบนี้เตียดแฮะจินก็จำออกเอาเกถ่าสไอเกลับบิดก้อนอาจกูดแองจินนักโมไวมุนบรรทอดโมเติบแองเตอเกไววึงต่อหรือแบบนี้ของอิวหิวการแต่เคิงหายนี่เอถ่าบ่าพวกแองตั้งปีมันเป็นจัดได้พวกยืงประมาทแซกระบอกพวกแองแบบนี้เด้พวกยืงหนึ่งกำติกพวกแองตั้งปีเจ้าแต่ไม่ดองหรือแบบนี้บงเพราะระบบยืงหนึ่ง First Crane มีอารามตานตึงอย่างคลังเปลี่ยนเนาะ First Crane นี่ยัยท่าตู้ใบจีเซ็กเซงเคลียก็ดอยยืงตรองแต่เถื่อตามธนานุกรมเนี่ยมันกลัวเถื่อแบบนี้เต้กรอนแต่ลือแบบนี้เกนี่ยัยท่าโอ้โหธนานุกรมเฮ้สำนางเฮาได้แองเลิกยกมันนี่ยัยเหล่านี้ขนมคือจีซีเนียร์บราเธอร์เซิร์ชบองระบบเซ็กลีเดอร์ระบบยมอันจังมีในท่าขนมหนึ่ง Heavenly Sword Sage ได้จีมาสเตอร์ระบบแองคือสถัดขนมกำรัดสมาร์กเนี่ยตรำตราตีโดยเฉพาะโดยซาในการเลือกยกธนานุกรมมกนิเยไทเกอร์สวอตแมนกระปุงแต่ปังหางท่าแนะนามีอำนาจเพลียมนุเกนิเยท่าพี่น้องหนึ่งดักเปียกบันเดิงจีพลอยกาเหล่านี้หาวิจำโปมาวน์ฮวาเซจไอ้หนึ่งมันอาจเก็กพดบีบังหานิบานเดพี่น้องหนึ่งจัดแจงมันเอารถทาพิบาลลูกใดบานลอยบรรทอบเมาจมพวกการดักตนกรรมหรือจีนแฟมิลี่แนะเท่าแต่เบิร์ดแฟมิลี่ระเบิดแนะระโหตอนแต่บุเยื้องบรรจุหนนามันอยากเมาตีนี่หรือแบบนี้จีนเมียนกาพยาฟาลเพลียมนุบองเพราะระเบิดเยื้องคังหายจากประดามสไลท่าพวกเยื้องมันอาจตัวหยอกบานเตแนกมันเตียงดังกาปึดถ้ามีเรื่องเอาไว้การล้างพ้องไม่ก็แนเทียนในใหญ่แบบนี้หายเย็นปรับเอาเบิร์ดแฟมิลี่ระบบพวกเยื้องเทียดต้าวนี่หรือจีอำนาจในดับเกรดเซ็กซ์เนื้อเป๊แต่คอนในใหญ่ท่ามันอาจตัวหยอกบ้านไทเกอร์สวอตมันก็ในใหญ่ท่าโจไอครีมทัวเมจบ่อายมันอาจตัวหยอกบ้านแต่ครีมเตรถั่วไว้ตาวเตรถั่วไว้บันต่อเตียดเกนี่ใหญ่ดอยกำหึงหายบันจังชี้ระบบเกจินบ้านประมาทเกปันตายกาได้ปรับไอเบิร์ดแฟมิลี่ตังมูลโดยสาเรื่องนี้คือจีเรื่องใดมันอาจตัวหยอกบ้านชี้ดัดขาดเมียนมนุษย์มันแอกหมอกนี่ใหญ่เรื่องแบบนี้ถ้ามาปูระบอกเก๋เปิดฉีคลังเก๋เปิดฉีคลังแมนปันตายประสันบานแอกต้องเอาคนี้ในที่นี้รวมได้คนี้ประกอบจีไอต่อตัวหนึ่งมนุษย์แบบนี้บานปันตายเมียนหนึ่งงานมันแอกเฮียนกำเรือกเลยตาวธนานุกรมเปิดชีสำคัญมาเลยเฮ้ตาวเยอมันไอเถื่อไว้บานสอเฮ้หรือไม่ประชังหนึ่งเวียตาวเยอมันไอควอดปูเกบานเตเรื่องนี้มันบานการล้างแต่ในที่นี้เตเวการล้างในกรุบตีกันแรงเนี่ยน้าได้เมียนลุยเมียนนามันแอกอ้อยตำไลเตได้ซาเตเกกซอยมนุษย์ในจุ่มวิงครูนเกหนึ่งจับประดามชีชูนเกปูเกเท่าแต่เธอแบบนี้เนี่ยคลังเท่าแต่ชีชูนแอกซอยหายเนี่ยครบนี้นี่ใหญ่ท่าเวียจะเรื่องตรำตรือหายปูเกเธอตามเวียคิมบานจุพระแทกาเป็นแบบนี้จิจรานดองมอกให้นี่ใหญ่เอาตรังตือคิมคือจีมูลฮาได้เธอไอเรื่องถึงอ้อนี่การหลังคิมมีนอารามเคิงคิมมีนคำเฮงปันตายคิมมันอาจเธอเอาไว้บานซอจินได้กำปงเกิดเรื่องทั้งอ้อนี่ก็สำเลังเมื่อแต่ไทเกอร์สวอตแมนหายนี่ใหญ่ท่าบูลชิตสำได้สำรามเพลียมนุเนะแต่งออกนี้ก็สงัดชึงปูแกมีนกาเพียบอัลไทเกอร์สวอตแมนสัวท่าไอ้นี่ยัยไอจินฉลายท่าขยังปราบไอ้ชุบนี่ยัยบูชิตหายบัดหมดหรือเจนเตยเจนหรือมันเจนเหล่านี้จินมันอาจตบอารามบานเตี้ยเตกมเฮงแต่งอ้อบานประตูล้างโดยเจ็บพนุ่มเพลิงโดยเจกชอผิวบอกเบ้าเนื้อปีกรอยจินดอลทนักอาจจักบอดจำเรียงบานจินเครื่องคลั่งนะโดยซาแต่บานจูประแตะเรื่องแบบนี้มาดองเฮ้ยมาดองเตียดจินมีนอารมณ์ทุนตรอนนูไฮเจมูลฮัดได้เกสไรค์ดัตไทเกอร์สวอตแมนด้อยกมเฮง
เลยนี้เกงเงียกต้องเมื่อบองปรักระบอกเกหายบ้องโปรพวกเกบานสไลด์ดักเกหายปุ่นตายพอลวิบากในเรื่องนี้หนึ่งทงงนะโดยเฉพาะเกเมื่อตัวบ้องปรักระบอกเกบ้องปรักระบอกเกสำลังเมื่อโมเกโดยเจขโมชาวซอมบี้หักด้วยเจจองสูธาแต่อังบานถือเอาไว้จีนนี่ใจท่าคือบ้องปรักคือท่าแต่จานูนี่ใจบูชิตยูเปกโดยเฉพาะหายเติบขิมคังหายสไลด์ดักกอดเอาไว้ได้ขิมเถื่อคือเขาเป็นตาขิมมันอัดเถื่อเอาไว้บานเตเกพี่เยี่ยมรอกเฮดพอลพลีมนุบองปรักระบอกเกก็ได้มุกเจ็ดหายเคิงท่าเนื้อคึงกะละเตสะแบบนี้บนตายก็ตบคำหึงหอยนิเยท่านิเยเอาตรองเตอคิมก็มีอารมณ์แบบหนึ่งได้คิมก็จอมสลายได้รุ่ยกอดก็จับประดามสากตัวฉีอย่างหน้าก็ได้เก้คือชิปโอนปลอกระบอกกอดเคิงแบบนี้ไทเกอร์สวอตส์แมนแรงอาจตบคำหึงบานเตียดหายเปลี่ยมนุเก้ก็ดอกดาวระบอกเกจามเมอร์คิมหนึ่งสำหรับผู้แองที่ออกนี่อะไรนี่เก้ดอกดาวหอยบันเจงสวกจีเกนิเยท่าเก้หนึ่งสำหรับจีนวีเคียงมุนเกនៅពេលដែល Tiger Sussman ចាប់ផ្ដើមបញ្ចេញឈីស្រាប់តែមានសំឡេងមួយបន្លឺឡើងពីខាងក្រោយបើឯងហ៊ានប៉ះវាឯងនឹងងាប់គ្រាន់តែឮបែបនេះ Tiger Sussman មានការភ្ញាក់អើលតើនរណានឹងសំឡេងនោះបន្លឺឡើងឲ្យអ្នកដែលឈរនៅទីនោះទាំងអស់បានឮវាជាបច្ចេកទេស All Around Sound Transmission គាត់កំពុងប្រើបច្ចេកទេសនេះដើម្បីនិយាយឲ្យអ្នករាល់គ្នាបានឮនរណាជាអ្នកធ្វើរឿងនេះចេញមកក្រៅមក Tiger Sussman ស្រែកឡើងមានតែជីនប៉ុណ្ណោះដែលដឹងច្បាស់ថាជាអ្នកណាតើចុះពីលើព្រំហើយចាំមើលគាត់មកដល់ឥឡូវហើយបង្ហាញអំណាចរបស់ឯងដាក់គាត់ទៅមើលជីនកំពុងតែសើចព្រោះជីនដឹងច្បាស់ថានរណានឹងមកដល់ឥឡូវនេះ Tiger Sussman ក៏ប្រកាសឈ្មោះរបស់គេហើយប្រាប់ថាគេជា Elder មកពី Southern Edge តើឯងនឹងចេញមកក្រៅឥឡូវនេះឬអត់គេសួរគ្រាន់តែឮបែបនេះអ្នកដែលកំពុងនិយាយតាមសំឡេងនោះក៏ចាប់ផ្ដើមសើចស្អីគេឯងក៏ជា Elder ដែរគេដាក់មនុស្សដូចឯងធ្វើជា Elder ដែរហ៎ឬហើយខ្ញុំចង់តែសើចគាត់និយាយចំអកសំឡេងនេះបន្លឺឡើងអេកូគ្រប់ទីដោយសារតែវាជា all around sound transmission សូម្បីតែសង្អ៊ីវក៏មិនអាចរកឃើញថាប្រភពសំឡេងមកពីណាដែរសូម្បីតែ Elder ក៏រកមិនឃើញដើម្បីប្រើ martial art បែបនេះបានទាល់តែជា martial artist ដែលស្ថិតនៅកម្រិត peak ឬខ្ពស់ជាងនេះគឺជាស្ថានភាពដ៏សំខាន់ប៉ុន្តែហេតុអ្វីបានជាមនុស្សបែបនោះត្រូវជួយជីនវីខ្យងគេគិតថាត្រូវតែប្រើអំណាចនេះដើម្បីគំរាមបើឯងមិនចេញមកឥឡូវនេះទេឃ្លាវមិនសម្លាប់ក្មេងនេះសងអេលគំរាមឈប់ភ្លាមសំឡេងនោះបន្លឺឡើងឮបែបនេះខ្ញុំរឹងច្បាស់ហើយគាត់ចង់ជួយសង្គ្រោះជីនវីខ្យងអញ្ចឹងខ្ញុំនឹងប្រើប្រាស់ស្ថានភាពនេះគេគិតហើយនិយាយថាខ្ញុំនឹងរាប់ដល់3 1ឈប់ចាំសិនឯងមើលទៅអាក្រក់ជាងកាលដែលខ្ញុំបានឃើញពីមុនទៅទៀតសំឡេងនោះនិយាយឃើញពីមុនតើគាត់ជាណាតើខ្ញុំធ្លាប់ជួបគាត់ទេចាំមើលសំឡេងនេះដូចជាធ្លាប់ឮនៅឯណាប្រហែលជាគាត់មែនទេមិនអាចទេគ្មានផ្លូវដែលគាត់នៅរស់ទេគេនិយាយទាំងពីរយ៉ាងបានហើយចាំសិនខ្ញុំកំពុងទៅហើយគុំហ៊ានប៉ះពាល់វាឲ្យសោះបើមករៀមដៃរបស់ឯងប៉ះវាសូម្បីតែបន្តិចឯងនឹងត្រូវសងមកវិញយល់ទេសំឡេងនោះសួរឥឡូវនេះសងអ៊ីលបានរកឃើញប្រភពសំឡេងហើយវាគឺមកពីភ្នំដែលនៅឆ្ងាយគាត់បានប្រើ sound transmission ពីទីនោះមកដល់ទីនេះគ្មាននរណាក្រៅពី Fire King របស់យើងទេឥឡូវនេះគាត់កំពុងធ្វើដំណើរមកភ្លាមនោះដោយសារគេមិនទាន់បានរាប់ដល់3ជីនក៏និយាយថា3ឯងនិយាយស្អីគេងាកមកមើលដោយភ្ញាក់ផ្អើលមិនក៏ភ្ញាក់ផ្អើលម្លេះឯងមិនព្រមនិយាយលេខ3យូរពេកដូច្នេះខ្ញុំនិយាយជំនួសឯងទៅជីននិយាយឮបែបនេះសងអ៊ីលខឹងយ៉ាងខ្លាំងស្អីគេឯងចង់ងាប់ខ្លាំងណាស់មែនទេហេតុអីបានជាឯងប្រញាប់ម្លេះបើឯងខ្លាំងសាក់ប៉ះខ្ញុំមើលចាំមើលឯងអាចសម្លាប់ខ្ញុំបានឬក៏អត់ពេលនោះឯងនឹងដឹងជីននិយាយឯងនៅតែមិនយល់ខ្ញុំអាចសម្លាប់ឯងដោយប្រើតែមួយដៃបន្ទាប់មកឯងដឹងថានឹងណានឹងត្រូវស្លាប់ដឹងមែនទេជីនសួរសងអេវក៏ដឹងរឿងនេះដែរអ្នកដែលមកពីចម្ងាយនោះគឺជាមនុស្សខ្លាំងបើគាត់មិនអាចសម្លាប់ជីនបានភ្លាមទេបើគាត់សម្លាប់មិនបាននោះអ្នកដែលមកពីចម្ងាយនោះប្រកាសជាសម្លាប់សងអ៊ីលវិញមិនខានសងអេលដឹងរឿងនេះច្បាស់នោះហើយជាមូលហេតុដែលជីនហ៊ានយ៉ាងនេះ
จำเมื่อท่านหน้าหนึ่งงอบจินยีทาบ่ไอ้ครั้งสำหรับเคลียวมอกเคยแบบนี้เกตรอมแรงบานกำหังกันแต่ครั้งเตอแต่สำหรับจินในแล้วนี่จำกึดเรื่องเพลงเป็นกรอยเกสำหรับจิตหายเปล่าเบอร์บึด six movement sword technique ดักจินเวียคือเจียไปใจกระเตดดอกกำปูล ultimate เวียกำปงดำรองหมกจิน sword slashes เจจรานหมอกไปกรุบตึกตีเวียกันแต่ครั้งโดยซาแต่ชีดอยจรานสำทักสันทอบจินตรือแต่เก็กปีเวียแต่งอ้อจินเก็ตบ้านเจบันตอบันตวมดาวแต่งอ้อกรอนแต่ชาบจินปนเนาะถ้วยอ่อยเกมีนเชียมโฮปปนตายขมิ้นเอาไว้ไอ้ถ้วยอ่อยจินระบุทงทงบานเต้จินเก็กพดปีเอาไว้แต่งอ้อเคยแบบนี้เก้กำปงแต่ชงอลทาไม่ก็อายตัวรวยสรับแต่มีมนุษย์มันเนกหมกเวเกคือบรอดานิเยตามสำเลยนู่ไฟคิงบานหมกดอลให้ไอเหล่านี้ไฟคิงดัดโจลหมกดอลสำลังเมื่อซองอิลให้นิเยทาขยงบานปรับแองแต่ให้บามาเรียมได้แองปะวีสมใบแต่บันติกแองตรือแต่ซองหมกวิ่งไม่ก็แองในแต่พี่เยี่ยมสำหรับเวียเตียดกอดสั่วดอยกำหังจินอังกุยโจให้เกิดทาสำนางให้ได้รวยครวนเพลียมนู้ไฟคิงชายค่าอาจก้าวบ่ขยมเหมือนบ้านช่วยแองเต้แองงวกบัดให้บาดออคุณเจริญแองคล้ายแต่จีมนุษย์คลาหานแบบนี้ตรำแต่ไม่กันทั้งไงฮะแองจ้องงอบคลังนักเมนเต้กอดสั่วปลวกกอดเติบแต่จูบจินกาวปีเหมือนกันทั้งไงมุ่นจินกิทาเติบแต่เหมือนกันทั้งไงฮะมีนอารมณ์ด้วยจีมือคายให้ตู้ใบจีโลกจ้องสำหรับขยมก็โลกกุ้ยแต่รงจำมันติดเตียดได้ปลัวไอ้เหล่านี้ขยมสถัดในโครงสถานทิพย์จิตสลับให้ไอ้เหล่านี้กอดเงียกหมกเมอซองอิลหอยนิเยทาจำจัดการเองเปลกรอยมุนหนึ่งทรูแบบนู้เมียนมนุษย์มันแอกเตียดแต่ขยมตรูจูบกอดนิเยแต่การซองอิลมันบานจูบคณีจะอยู่เฮ้ยสกสบายเต้ไฟคิงสัวขณะเปลดาจูลหมอจะอังแต่เขียมบานบำบะเจียซาสบายอ๋อฮะเกดักแองถ้วยจีเอลเดอร์ฟองกูไอพญะพะเอิญนะกอดนิเยหรือแบบนี้ซองอิลสัวทาตาโลกเนรู้บานอย่างเม็ดเพลียมนู้มุยกันใดทำเมงระบอซองอิลบักอ๋อไฟคิงเวียอย่างเลือนเวียรวยหายกอดนิเยทาไอเนอแต่เฮียนนิเยแบบนี้เตียดเฮ้อใส่เก้ไอ้กึศท่าไอ้จีมนุษย์ดมนักแมนเต้เปลแต่เคียมจูบไอ้กรอนแต่จีกันเมงอายุมาพลิชนำปนโนการนู้ไอ้เฉลียวหนึ่งกระกระเตินบงก็ปัญหากรุบตีไทยเซกระบอกไอ้คือจีเซกดอกคลางคลาไอ้เหล่านี้ไอ้คล้ายจีเอลเดอร์พ่องเกดักมนุษย์โดยไอ้ถ้วยจีเอลเดอร์ได้เมื่อเซกนี่จ่อการนู้ขยมมันตรำแต่ช่วยสังกัวไอ้เต้ไอ้แถมแต่นิเยเดือดองดักขยมเตียดถ้าขยมดอเอาการระบอกไอ้กาลูบามาสเตอร์ระบอกไอ้เหมือนส้มขยมเต้ขยมบ่มบักก็ไอ้ตั้งปีไหนหนุ่มมาเลยปันตายตัวใบจีจ่าปนแน่เฮยไอ้ในแต่มันยุลตาวไอ้เกิดทำมาสเตอร์ระบอกไอ้หนึ่งสบายจะเต้เป็นคืนเรื่องนี้ปีทานซัวเกิดจังแมนเต้กวาดวีซองอิลไอเติมเฮยซัวไอ้แล้วนี่แน่น่าจีเซกลีดเดอร์เกชลายทาคืบโอนปลอระบอกขยม Storm Sword Supreme ซองอิลชลายหรือแบบนี้ใส่เก้ Storm Sword Supreme เฮอมนุษย์แบบนั่งมันได้ลือชมูกพ้องนูหายจีมูลฮัดดังแองเถื่อคลวนแบบนี้แองเถื่อแบบนี้กวดวีแทมเตียนเคยแบบนี้จินจับพดามโจ้จัดกวดแต่จะนี่จีมนุษย์จัดคลาได้เนี่ยจินกิดถาเปลแต่กวดวีแบบนี้แน่แต่งออกเนี่ยมีอารมณ์ทูสรอลมันติ๊กมาดองจีปิเซบองโปรระบอยเยอะมีอารมณ์ถาจะแอดแต่มาดองมีอารมณ์ทูสรอลนะไอ้เหล่านี้ซองอิลสำลึงเมอร์ไฟคิงให้นิเยทาจำสิ้นทรงเมตตาสงบอารมณ์สดับเอาไว้เด็กเคลียมจอมนิเยสิ้นปัญหานี้คือจีปัญหาระเวียง South Ender หนึ่งจินแฟมิลี่แฮดไอ้บ้านจะโลกได้โลกมันจำบัดลูกได้เฮโยวิเนียบิชินมอไปตีนาเต้ยกอดสัวดอยกำหังไอ้จองไอ้เคลียมเจนปีตีนี่ไอ้แล้วไอ้ทาเคลียมเหมือนแปะปอนหนึ่งเรือนนี่ไอ้บ้านวิเนียบิชินมอไปตีนาเต้ยดำไปนิเยชรานแบบนี้หาเฮียนเย่ไปช่างนังขยมเตียดไอ้ดังบ้านอย่างไม่ตักขยมนังเกมันเปียปอนขึ้นเนี่ยกอดสู้มันต่อมอกอดจังอลตจินไอ้สกอลเวียเต้จินวิขยงขยมบ้านประกุล Divine Object หรือว่า Squatching Clan ตาเอาเวียไอ้แล้วนี่ตัวใบจะไอ้ขังปนหน้ากระดอยตัวใบจะไอ้เมียนกำหังปนหน้ากระดอยไอ้ยุลไปอัตเนยในเรื่องนี้เมนเต้บักขยมเอา Divine Object หรือว่า Squatching Clan ตัวเวียเมียนในขเวียคือชื่อมนุษย์สำคัญนะสำหรับ Squatching Clan ไอ้ยุลเต้
គាត់សួរភ្លាមនោះส่งអៀលភ្ញាក់ផ្អើលអញ្ចឹងមានន័យថាគេគឺជា disciple សិស្សរបស់លោកហ៎គ្រាន់តែส่งអៀលសួរបែបនេះភ្លាម Fire King ក៏ទះមួយកដៃទៀតធ្វើឲ្យគេដួលទៅលើដីចប់បាត់អ្នកដែលភ្ញាក់ផ្អើលជាងគេនៅទីនេះគឺជៀនគិតពិចារណាគ្រប់យ៉ាងអញ្ចឹងមានន័យថាគាត់ពិតជាចង់ទទួលខ្ញុំធ្វើជា disciple មែនស្អីហ្នឹងមានរឿងអីកើតឡើងនៅទីនេះជៀនគិតក្នុងចិត្តឥឡូវនេះ Elder Fire King សម្លឹងមើលជៀនហើយនិយាយថាឯងគ្រាន់តែសំណាងទេកុំភ្លេចឲ្យសោះជៀននិយាយថាស្អីគេសំណាងហ៎ភ្នែកលោកមានបញ្ហាមែនទេខ្ញុំគឺជាមនុស្សដែលសួយជាងគេខ្ញុំតែងតែជួបបញ្ហាមិនដែលខានទោះជាយ៉ាងណាក៏ដោយខ្ញុំសុំទោសចំពោះអ្វីដែលខ្ញុំបាននិយាយពីមុនហើយការដែលលោកនិយាយបែបនេះក៏ខកដែរនោះហើយជាមូលហេតុដែលខ្ញុំខឹងហើយស្រែកដាក់ដូច្នេះក្នុងនាមជា Junior សិស្សប្អូនខ្ញុំបាននិយាយដើមមិនដឹងអីសូមលោកអត់ទោសឲ្យខ្ញុំផងបានទេឬបែបនេះគាត់ខឹងស្អីគេឯងសាយដាក់ខ្ញុំហ៎គាត់សួរដោយកំហឹងជៀនឆ្លើយថាខ្ញុំមិនបានសាយទេមុខខ្ញុំវាបែបនឹងស្រាប់ប៉ុណ្ណឹងឯងឬបែបនេះគាត់កាន់តែខឹងភ្លាមនោះ Fire King ជន់ជើងជៀនហើយនិយាយថាឯងបិទមាត់ទៅឯងជាមនុស្សបែបហ្នឹងមនុស្សដូចឯងមិនក៏ហ៊ាននិយាយច្រើនម្ល៉េះបិទមាត់ទៅរួចគាត់និយាយទៅកាន់ជៀនថាឯងក៏គួរតែបិទមាត់ខ្លះដែរព្រោះទោះជាយ៉ាងណាក៏ដោយឯងមិនគួរនិយាយបែបនេះដាក់ Elder ទេគាត់ប្រហែលជាមិនប្រព្រឹត្តខ្លួនសមនឹងអាយុប៉ុន្តែបើគាត់មានឈ្មោះល្បីក្នុងចំនួនឯងក៏មិនគួរឲ្យភ្ញាក់ផ្អើលដែរគាត់ប្រហែលជាអន់ជាងសម្រាមប៉ុន្តែនៅក្នុងមូរីមឯងត្រូវតែគោរពភាពចាស់វ៉ាសាគាត់ប្រហែលជាមនុស្សអាក្រក់បំផុតប៉ុន្តែឯងត្រូវតែមានសុភាពធម៌ចំពោះគាត់យល់ឬអត់ Fire King សួរគាត់ជេរគ្រប់សពបែបយ៉ាងឥឡូវនេះជីនិយាយថាអូអញ្ចឹងហ៎អញ្ចឹងលោកសុំទោសផងលោកសុងអៀលខឹងសុំទោសលោកឥឡូវនេះ Fire King ងាកមកមើលសុងអៀលហើយនិយាយថាខ្ញុំនឹងមិនសួរថាមានរឿងអ្វីកើតឡើងទៀតទេឯងក៏មិនត្រូវសួរដែរត្រឡប់ទៅសិចរបស់ឯងវិញទៅឯងយល់ទេកុំសង្ឃឹមថានឹងប្រែឈ្មោះសិចរបស់ឯងដើម្បីបង្កបញ្ហានៅពេលក្រោយឲ្យសោះយល់ឬអត់មិនក៏មិនបែកមាត់និយាយគាត់សួរគំរាមគេភ័យខ្លាចហើយនិយាយថាខ្ញុំប្រកាសជាធ្វើតាមខ្ញុំយកឈ្មោះសិចរបស់ខ្ញុំទៅធានាបន្ទាប់ពីនិយាយរួចគេគិតក្នុងចិត្តថាខ្ញុំនឹងមិនទទួលការអាម៉ាណាស់បែបនេះទេខ្ញុំប្រកាសជានឹងសងសឹកជីនវីខ្យងហើយជីន family ឲ្យបាន Tiger Swordsman គិតក្នុងចិត្ត Fire King លឺរឿងនេះព្រាមនោះគាត់និយាយតាម spiritual sense ញ៉ាំវិញ្ញាណថាស្អីគេឯងគិតថាខ្ញុំមិនដឹងថាឯងកំពុងគិតអ្វីទេឯងកំពុងគិតអ្វីឯងនឹងធ្វើអ្វីបន្តទៀតខ្ញុំដឹងទាំងអស់ចងចាំរឿងមួយឲ្យច្បាស់ឯងចង់សម្លាប់ជីនវីខ្យងឬចង់កំទេចជីន family ខ្ញុំមិនខ្វល់ទេប៉ុន្តែប្រសិនបើឯងធ្វើបែបនោះខ្ញុំនឹងទៅកាន់ Thousand Age Sect ដោយផ្ទាល់ខ្ញុំនឹងដុត Sect របស់ឯងនិងមនុស្សទាំងអស់ក្នុង Sect របស់ឯងដោយដៃរបស់ខ្ញុំផ្ទាល់ខ្ញុំនឹងកំទេចចោលទាំងអស់ប្រសិនបើឯងដឹងថាខ្ញុំទៅហើយឯងចង់រត់គេចទោះបីជាឯងទៅដល់ទីណាក្នុងពិភពលោកនេះខ្ញុំនឹងតាមរកឯងឲ្យឃើញហើយដុតឯងឲ្យคล้ายជាផែដោយដៃរបស់ខ្ញុំផ្ទាល់ទៅខ្ញុំអស់ចិត្តដរាបណារឿងនោះមិនទាន់កើតឡើងខ្ញុំនឹងមិនស្លាប់ទេឯងយល់ទេគាត់សួរឬបែបនេះ Tiger Swordsman និយាយឡើងចេញគាត់មានការភៀងផាលយ៉ាងខ្លាំងពួកយើងនឹងត្រឡប់ទៅវិញគាត់និយាយហើយហៅពួកគេទាំង3នាក់រត់ចាក់ចេញទៅឥឡូវនេះបន្ទាប់ពីពួកគេចាក់ចេញទៅអស់ហើយបងប្រុសរបស់យើងក៏ដើរទៅរក Fire King ភ្លាមៗហើយនិយាយថាលោកម្ចាស់អរគុណច្រើនខ្ញុំជំពាក់គុណលោកយ៉ាងច្រើនដែលបានជួយជីន family ឬបែបនេះជីន family ហ៎អូហូអញ្ចឹងមានន័យថាឯងគឺជាឪពុករបស់ក្មេងនេះហ៎ក្នុងនាមជាឪពុកតើឯងចិញ្ចឹមកូនយ៉ាងម៉េចហ្នឹងវានៅកន្លែងណាបញ្ហានៅកន្លែងហ្នឹងចិញ្ចឹមកូនបែបនេះហ៎វាមិនមានសុភាពធម៌សោះគាត់សួរឬបែបនេះបងប្រុសរបស់យើងនិយាយថាប៉ុន្តែខ្ញុំគឺជាបងប្រុសរបស់វាស្អីគេបងប្រុសហ៎ឯងមកលេងសើចជាមួយខ្ញុំហ៎ទោះបីជាចង់ក្មេងវ័យក៏ដោយក៏ត្រូវទទួលអ្វីដែលព្រះប្រទានឲ្យគុំនិយាយបែបនេះយល់ទេគាត់សួរបងប្រុសរបស់គេនិយាយថាទេខ្ញុំពិតជាបងប្រុសមែនជឿខ្ញុំទៅខ្ញុំទៅតែអាយុ36ឆ្នាំទេខ្ញុំពិតជាបងប្រុសមែនគាត់ព្យាយាមបញ្យល់ការពិតបន្ទាប់មកគេអញ្ជើញ Fire King ទៅអង្គុយនៅកន្លែងមួយដើម្បីជូនអាហារនិងភេសជ្ជៈឥឡូវនេះជៀនសួរគាត់ថាតើលោកមានអារម្មណ៍ថាមិនស្រួលទេគាត់ងាកមកមើលហើយសួរថាមើលកន្លែងដែលខ្ញុំនៅហ្នឹងឯងនៅសួរថាស្រួលឬមិនស្រួលទៀតហ៎មូលហេតុគឺដោយសារតែគេរៀបចំកន្លែងនៅចំកណ្ដាលហើយឲ្យ Fire King អង្គុយនៅទីនោះដើម្បីញ៉ាំអាហារមនុស្សនៅជុំវិញនោះផ្នំគ្នានិយាយថាអូហូគាត់គឺជា Fire King ហ៎ពួកគេសម្លឹងមើលដោយការភៀងផ្អើលហើយនិយាយគ្នានោះហើយជាមូលហេតុដែលគាត់និយាយថាគាត់មិនស្រួលជីននិយាយថាតោះទៅកន្លែងផ្សេងអត់គាត់និយាយថាទេមិនបាច់ទេយើងនៅទីនេះហើយមានរឿងអីតាចាស់នេះមិនចូលចិត្តកន្លែងដែលមានមនុស្សច្រើនទេប៉ុន្តែគាត់បែរជានិយាយថានៅទីនេះតើមានមូលហេតុអ្វីជីនគិតក្នុងចិត្តពេលនោះមានមនុស្សម្នាក់ដែលចេញពីហ្វូងមនុស្សគេមកជូនកាដូដល់ Fire King រីករាយណាស់ដែលបានជួប Fire King គេជូនកាដូហើយ Fire King ក៏ទទួលយកបន្ទាប់មកមានមនុស្សជាច្រើនទៀតមកជូនកាដូ Fire King ទទួលយកទាំងអស់ជីនក៏ថាអូហូ
នេះជាមូលហេតុដែលគាត់ចង់អង្គុយនៅទីនេះហ៎តាចាស់នេះលោភលន់ណាស់ឥឡូវនេះបន្ទាប់ពីទទួលកាដូអស់ហើយ Jin សម្លឹងមើល Fire King ដែលទឹកមុខឌឺដងយី Fire King គ្រាន់តែជាមនុស្សធម្មតាទេតាចង់បានកាដូដែរហ៎គេសើច Fire King សួរថាហេតុអីបានជាឯងសើច Jin ឆ្លើយថាអត់មានអីទេមានកាដូច្រើនជារឿងល្អគ្មានបញ្ហាទេទុកទៅភ្លាមនោះគាត់និយាយទៅកាន់ Jin ថាគ្មានបញ្ហាទេបើឯងចង់បានកាដូទាំងអស់នេះឯងទុកខ្លួនឯងទៅយកទាំងអស់ទៅឬបែបនេះ Jin មានការភ្ញាក់ផ្អល់ Fire King និយាយថារបស់ទាំងអស់នេះសុទ្ធតែជា low grade item សម្រាប់ខ្ញុំប៉ុន្តែប្រហែលជាវាប្លែកសម្រាប់ឯងដូច្នេះយកទាំងអស់ទៅខ្ញុំមិនខ្វល់ថាឯងយកវាទៅធ្វើអ្វីទេយកទាំងអស់ទៅ Jin និងបងប្រុសរបស់គេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះគាត់បានជួយយ៉ាងច្រើនរួចទៅហើយគាត់បានជួយសង្គ្រោះពី Southern Edge Sect ឥឡូវនេះគាត់ថែមទាំងឲ្យកាដូទៀតហេតុអីបានជាគាត់ធ្វើបែបនេះប្រហែលជាគាត់ពិតជាចង់ទទួលខ្ញុំធ្វើជា disciple មែនទេទើបគាត់ធ្វើបែបនេះ Jin មានការសង្ស័យលោក Fire King ចាំមួយផ្លែត Jin ហើយភ្លាមនោះគាត់និយាយថាខ្ញុំទៅហើយខ្ញុំវិលមុខខ្ញុំទៅសម្រាកសិនហើយគាត់ក៏ចាក់ចេញទៅបន្ទាប់ពីគាត់ចាក់ចេញទៅ Jin ក៏ទៅរកគាត់នៅបន្ទប់របស់គាត់អូគៀនោះលោក Chok John Fire King លោកនៅទីនោះទេ Jin សួរគាត់ឆ្លើយថាខ្ញុំកំពុងដេកមិនអីទេខ្ញុំមានរឿងចង់សួរលោកខ្ញុំប្រាប់ថាខ្ញុំកំពុងដេកយីបើលោកកំពុងដេកមិនក៏អាចឆ្លើយបានមានមនុស្សកំពុងដេកឯណាក្រោកមកនិយាយថាខ្ញុំកំពុងដេកលោកនិយាយស្អីនឹង Jin សួរ Fire King និយាយថាឯងមិនបាច់ខ្វល់ពីរឿងនឹងទេបើឯងហ៊ានជៀនជឿងមកមួយជំហានទៀតស្អែកព្រឹកឯងនឹងគ្មានជីវិតទេគាត់គំរាម Jin និយាយថាយីមិនក៏ធ្វើបែបហ្នឹងកន្លែងនេះត្រជាក់ណាស់ឲ្យខ្ញុំឈរចាំនៅខាងក្រៅដល់ពេលណាបើឯងចង់ចូលមកជិតមកខ្ញុំនឹងប្រើ Divine Palm of Fire ដើម្បីឲ្យឯងកក់ផ្លៃគាត់សួរ Jin គិតថាយីទៅឲ្យឆ្ងាយទៅចាំជួបតាចាស់នេះពេលក្រោយគេបំរុងនឹងចាស់ចេញពេលនោះ Fire King និយាយថាខ្ញុំទៅ Zhenyang គឺជាកន្លែងដែលโจពាវអតីតជាតិរបស់ Jin បានស្លាប់គេបានទៅកន្លែងដែលโจពាវស្លាប់ហើយអង្គុយស្ងាត់ស្ងៀមនៅទីនោះមួយសន្ទុះពេលនោះមានអ្នកដំណើរម្នាក់បានឃើញ Fire King ហើយសួរថាតើលោកកំពុងធ្វើអ្វីនៅទីនេះ Fire King បានប្រាប់ថាសមាជិកគ្រួសាររបស់ខ្ញុំម្នាក់បានស្លាប់នៅទីនេះដូច្នេះខ្ញុំមកមើលថាតើមានអ្វីសេសសល់ពីគេឬអត់ប៉ុន្តែពេលនោះ Fire King ទើបតែដឹងគ្មានអ្វីនៅទីនោះទេ10ឆ្នាំមុនគេមិនអាចសម្លាប់គេបានទេប៉ុន្តែឥឡូវនេះគេបានស្លាប់ហើយពេលដែលដឹងថាគេបានស្លាប់នៅទីនោះអនុស្សាវរីយ៍កាលពី10ឆ្នាំមុនអ្វីដែលបានកើតឡើងតាំងពីគេនៅក្មេងដែលគាត់បានមើលថែអ្វីទាំងអស់បានត្រឡប់មកវិញគាត់មានអារម្មណ៍ក្រៀមក្រំណាស់ Jin សួរថាតើលោកបានរកសាកសពរបស់គេទេគាត់ឆ្លើយថាគ្មានអ្វីនៅទីនោះទេប្រហែលជាដោយសារតែគេស្លាប់យូរហើយទើបគ្មានអ្វីសេសសល់ប្រហែលជាគេកប់នៅទីនោះសត្វប្រហែលជាស៊ីគេអស់ហើយខ្ញុំមិនដឹងថាមានរឿងអ្វីកើតឡើងទេខ្ញុំសង្ឃឹមថានឹងរកសាកសពរបស់គេមិនអីទេចាប់ពីពេលនេះទៅ Heavenly Fire Sword នឹងនៅជាមួយឯងគាត់និយាយទៅកាន់ Jin ស្អីគេ Fire មានន័យថាម៉េចគឺដាវដែលខ្ញុំបានឲ្យឯងនោះដាវនោះនឹងនៅជាមួយឯងចាប់ពីពេលនេះទៅអញ្ចឹងណាបើលោកនិយាយបែបនេះតើអ្នកដទៃនឹងនិយាយយ៉ាងម៉េច Jin គឺជាមនុស្សជិតស្និទ្ធនឹង Fire King ប្រហែលជា disciple ផងក៏មិនដឹងអញ្ចឹងបើប៉ះពាល់ Jin family នោះ Fire King នឹងតាមរកគេនឹងនិយាយបែបនេះបើគេនិយាយរឿងបែបនេះត្រូវធ្វើយ៉ាងម៉េចលោកមិនបានគិតពីរឿងនេះទេ Jin សួរគាត់និយាយថាខ្ញុំគួរតែមាន disciple តែម្នាក់ដូច្នេះគ្មាននរណាដែលដឹងថា divine object នោះជាអ្វីទេដូច្នេះគ្មាននរណានឹងបង្កបញ្ហាដល់ឯងទេឯងរក្សាដាវនោះទុកដរាបណាមានវា Southern Edge នឹងមិនបង្កបញ្ហាដល់ឯងទេ Jin គិតថាយីតាចាស់នេះទទួលខ្ញុំធ្វើជា disciple មែនទេខ្ញុំកំពុងរកហេតុផលហេតុអ្វីបានជាតាចាស់នេះធ្វើល្អដាក់ខ្ញុំម្ល៉េះប្រសិនបើខ្ញុំភ្លេចវាហើយស្លាប់ទៅឯងរក្សាដាវនោះទុកទៅគាត់និយាយប៉ុន្តែប្រគល់ manual សៀវភៅក្បួនមកឲ្យខ្ញុំវិញវាត្រូវតែនៅជាមួយខ្ញុំ Jin និយាយថាតាចាស់ឈួតនិយាយរួចអាយ៉ាខ្ញុំច្រឡំមាត់និយាយចេញមកក្រៅខ្ញុំនិយាយដែលមិនបានគិតឥឡូវនេះតាចាស់នេះនឹងមកសម្លាប់ខ្ញុំមែនតែនហើយស្អីគេឥឡូវនេះឯងនិយាយស្អីគាត់ទម្លាស់ទ្វារចេញមកសុំទោស
ខ្ញុំមិនមានចេតនាទេខ្ញុំច្រឡំមាត់នេះណែយកមែនយល់របស់លោកទៅវិញទៅជីនគប់សិភ័យទៅឲ្យគាត់ស្អីគេអញហ៊ានបើកមាត់និយាយអញ្ចឹងហេនេះដៃរបស់ឯងនឹងរបួសជិនពីខ្លួនឯងហើយយកទៅជីនស្រែកថាជួយផងហើយរត់គេចខ្លួនគេរត់ទៅបាត់គាត់ចាប់យកមែនយល់នោះឯងមិនចាំបាច់សំទោសខ្ញុំទេព្រោះខ្ញុំទេដែលត្រូវសំទោសឯងខ្ញុំត្រូវតែសំទោសចំពោះរឿងដែលឯងបានធ្វើម្យ៉ាងទៀតយូរហើយដែលគ្មាននរណាហៅខ្ញុំថាតែចាស់ឈួតគ្មាននរណាធ្លាប់ជេរខ្ញុំបែបនេះទេប្រហែលជាមានមនុស្សហ៊ានជេរខ្ញុំក្នុងវ័យនេះដែរតាគាត់គិតពេលនោះគាត់ឃើញថាគាត់មិនទាន់បិទ Divine Palm of Fire នៅលើដៃរបស់គាត់ទេភ្លាមនោះវាឆេះឡើងហើយសៀវភៅ manual របស់ Fire King នោះក៏ឆេះដែរវាចាប់ផ្ដើមឆេះតែម្ដងអាយ៉ាឆេះហើយគាត់ព្យាយាមបន្លត់វាអាចឈួតជីនវីខំខ្ញុំនឹងសម្លាប់ឯងគាត់ស្រែកពីទីនេះជីនបានទៅដល់បន្ទប់របស់គេយូរហើយគេមិនពាក់ព័ន្ធនឹងរឿងនេះទេទោះជាយ៉ាងណាក៏ដោយគាត់នៅតែជេរជីនដូច្នេះយើងនឹងរងចាំមើលថាតើ Fire King និងជីនរបស់យើងនឹងធ្វើរឿងអ្វីខ្លះទៀតនៅក្នុង chapter បន្ទាប់ដូច្នេះរហូតតតែខ្ញុំជួបញ៉ានៅក្នុង chapter បន្ទាប់ Suras arigato gozaimasu គ្រាន់តែចាប់ផ្ដើម chapter ភ្លាមជីនរបស់យើងកំពុងត្រូវបានមូជីនធ្វើការស្អំរបួសឲ្យបើសួរថាមានរឿងអ្វីកើតឡើងគឺមកពីជីនរបស់យើងត្រូវបាន Fire King វាយ៉ាងដំណំនោះហើយជាមូលហេតុដែលគេស្ថិតក្នុងស្ថានភាពត្រូវគេស្អំរបួសបែបនេះភ្លាមនោះមូជីននិយាយថាសូមនៅស្ងៀមតិចទៅបើលោកនិយាយអ្វីប្រដេប្រដាហើយ Fire King បានឮគាត់នឹងមកទីនេះទៀតឥឡូវហើយសូមនៅស្ងៀមតិចទៅជីនឆ្លើយថាខ្ញុំមិនខ្វល់ពីរឿងនឹងទេបើគាត់ចង់មកឲ្យគាត់មកចោះគាត់ចេះតែវាយខ្ញុំរហូតតើគាត់ចង់សម្លាប់ខ្ញុំមែនទេបើចង់សម្លាប់ទៅនិយាយអញ្ចឹងខ្ញុំមិនបានចេញទៅក្រៅពីថ្ងៃហើយតើលោកបានប្រាប់អ្នកដតីថាម៉េចជីនសួរមូជីនឆ្លើយថាពួកយើងបានប្រាប់អ្នកដតីថាលោកបានចូលទៅធ្វើ isolated training ការฝึกហាត់ដាច់ដោយឡែកដូច្នេះគ្មានបញ្ហាអ្វីទេម្យ៉ាងទៀតបើពួកយើងប្រាប់គេថា Fire King បានវាយលោកនោះវានឹងធ្វើឲ្យពួកយើងអាម៉ានមុខមូលហេតុគឺមកពីជីនបានដុតសៀវភៅ manual របស់ Divine Palm of Fire នោះហើយជាមូលហេតុដែល Fire King វាយគេយ៉ាងដំណំប៉ុន្តែតាមពិតទៅអ្នកដែលដុតនេះគឺ Fire King ខ្លួនឯងទៅប៉ុន្តែអ្នកដែលត្រូវគេវាយគឺជីនមិនត្រឹមតែប៉ុណ្ណោះបន្ទាប់ពីត្រូវគេវាយជីនបានងើបឡើងវិញដោយសារ system recovery ប៉ុន្តែសូម្បីតែ system ក៏មិនអាចធ្វើឲ្យជីនជាសះស្បើយពីនលែងបានដែរនេះពង្ហានថាការវាយរបស់គាត់ធ្ងន់ធ្ងរប៉ុណ្ណាជីនសួរថាចប់បងប្រុសបានធ្វើអ្វីខ្លះតាមពិតទៅបងប្រុសរបស់យើងបានទៅជ្រុះជាមួយ Fire King ពេលដែលឮថាជីនត្រូវគេវាយប៉ុន្តែពេលដែលទៅដល់ទីនោះហើយបានឃើញសៀវភៅ manual របស់ Divine Palm of Fire បងប្រុសរបស់យើងបែរជាសុំទោសគាត់ទៅវិញជីនស្រែកថាស្អីគេសុំទោសហេតុទេបានជាបងប្រុសត្រូវសុំទោសខ្ញុំមិនមែនជាអ្នកដុត Divine Palm of Fire ឯណាគ្រាន់តែខ្លោចបន្តិចបន្តួចសោះមិនក៏តាចានោះស្រែកខ្លាំងម្ល៉េះគឺគាត់ខ្លួនឯងទៅជាអ្នកធ្វើតើគាត់គិតថាគាត់ជានរណាជីនស្រែកមូជីននិយាយថាតាមពិតទៅខ្ញុំក៏បានឃើញ manual នោះដែរនៅលើគម្របសៀវភៅតែសរសេរថា Divine Palm of Fire នោះឥឡូវសល់តែពាក្យ Divine Palm ទេពាក្យ Fire ត្រូវបានឆេះអស់ហើយវាឆេះដល់កម្រិតនឹងស្អីគេវាឆេះដល់កម្រិតនឹងណាយិនធ្វើមុខភ្ញាក់ផ្អើលសូមលោកកុំនិយាយពីរឿងនេះទៀតអី Master ព្រោះខ្ញុំខ្លាចថាគាត់នឹងលឺពីកម្ដៅណាមួយហើយមកទីនេះមូជីននិយាយគ្រាន់តែនិយាយចប់ភ្លាមទ្វារក៏បើកហើយ Fire King ដើរចូលមកឃើញបែបនេះអាយ៉ាគ្រោះថ្នាក់បដល់ឡាយ Fire King សួរថាគ្រោះថ្នាក់ស្អីទេគឺថាវាមានគ្រោះថ្នាក់ក្នុងទឹកហើយខ្ញុំមានគ្រោះថ្នាក់នៅមាត់គឺពួកយើងកំពុងនិយាយរឿងនឹងតាយិននិយាយដកសាគាត់និយាយថាបានហើយខ្ញុំមិនបានសួរអីទេអញចេញទៅក្រៅទៅគាត់ងាកទៅប្រាប់មូជីននិយាយថាបាទអរគុណលោកម្ចាស់ហើយគេក៏រត់គេចខ្លួនភ្លាមយិនគិតថាអាយ៉ាវាហ៊ានទុកខ្ញុំចោលជាមួយតាចាស់នេះតែម្នាក់ឯងតាចាស់នេះប្រកាសជាសម្រាប់ខ្ញុំមិនខានយិនគិតក្នុងចិត្តឥឡូវនេះគាត់សម្លឹងមើលជីនហើយនិយាយថាដកខោរបស់ឯងចេញស្អីគេខោទេគឺថាខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់រួចហើយយិននិយាយអាចកូតខ្ញុំនឹងធ្វើ body purification ការបន្សុទ្ធរាងកាយឲ្យឯងដកខោរបស់ឯងចេញភ្លាមគាត់និយាយយីលោកគួរតែនិយាយបែបនេះតាំងពីដំបូងមកមិនក៏សុកមកប្រាប់ឲ្យដកខោអញ្ចឹងយិននិយាយ body purification មានន័យថាការបន្សុទ្ធរាងកាយរបស់នរណាម្នាក់គឺថានៅក្នុងរាងកាយរបស់មនុស្សម្នាក់មានសារធាតុមិនបរិសុទ្ធ impurities ជាច្រើនហើយសាច់ដុំរបស់ពួកគេក៏ខុសគ្នាដែររាងកាយរបស់មនុស្សម្នាក់គឺមិនដូចគ្នាទេដូច្នេះតាមរយៈវិធីសាស្ត្រ body purification នេះគេនឹងកែប្រែរាងកាយរបស់នរណាម្នាក់ឲ្យក្លាយជារាងកាយដែលស័ក្តិសមសម្រាប់ការហ្វឹកហាត់ martial arts នេះគឺជាវិធីសាស្ត្រនៃ body purification ប៉ុន្តែការផ្លាស់ប្ដូរ body constitution រចនាសម្ព័ន្ធរាងកាយបែបនេះមិនមែនធ្វើតែម្ដងទេគឺត្រូវធ្វើ2ឬ3ដងគឺត្រូវធ្វើច្រើនដងប៉ុន្តែនេះគឺជាបញ្ហាដ៏ធំមួយព្រោះវាត្រូវការរឿងសំខាន់ចំនួន3ទី1គឺត្រូវការ internal energy master អ្នកជំនាញថាមពលខាងក្នុង
hỏiត្រូវតែជា master ដែលមាន internal energy ច្រើនទី2គឺត្រូវការធនធានជាច្រើនដើម្បីគាំទ្រវិធីសាស្ត្រនេះដូចជា elixir ថ្នាំទិព្វ herb និងរបបផ្សេងៗទៀតព្រោះនៅក្នុងដំណើរការ body purification នេះគេត្រូវញ៉ាំ elixir និង herb ទាំងនេះជាប្រចាំទើបពួកគេអាចធ្វើ energy cultivation ការបណ្ដុះថាមពលបានត្រឹមត្រូវនិងរឿងទី3គឺលុយដើម្បីបញ្ចប់រឿងនេះយ៉ាងហោចណាស់ត្រូវចំណាយ1000 gold coins កាក់មេតើតែមានគ្រប់គ្រាន់ទើបអាចបញ្ចប់ body purification បានទាំងស្រុងដូច្នេះរឿងទាំងនេះគឺពិតជាចាំបាច់ណាស់លើសពីនេះទៅទៀតនៅមានរឿងសំខាន់មួយទៀតនោះគឺ endurance ភាពធន់អ្នកដែលទទួលការធ្វើ body purification នឹងត្រូវទ្រាំទ្រនឹងការឈឺចាប់យ៉ាងខ្លាំងเพราะនៅពេលធ្វើ body purification រាងកាយទាំងមូលរបស់គេនឹងផ្លាស់ប្ដូរឆាំងនិងសាច់ដុំរបស់គេនឹងផ្លាស់ប្ដូរទាំងអស់ដូច្នេះវានឹងបង្កឲ្យមានការឈឺចាប់យ៉ាងខ្លាំងគេត្រូវតែមាន mental strength កម្លាំងចិត្តឬ physical strength កម្លាំងកាយគ្រប់គ្រាន់ដើម្បីទ្រាំទ្រនឹងវាទើបគេអាចធ្វើវាបានឥឡូវនេះជីនស៊ូថាតើវាឈឺកម្រិតណាឈឺដល់ថ្នាក់ឯងចង់ស្លាប់ឯងអាចនឹងស្លាប់ផងក៏មិនដឹង Fire King និយាយជីនស៊ូថាចុះលោកនឹងធ្វើវាយ៉ាងដូចម្ដេចតើលោកនឹងចង់ខ្ញុំឲ្យចាក់សាំងដុតលេងមែនទេយីឯងគិតបែបហ្នឹងឯងខ្ញុំមិនធ្វើបែបហ្នឹងទេយើងមិនអាចធ្វើ body purification នេះឲ្យចប់ក្នុងពេលតែមួយបានទេដូច្នេះលើកនេះខ្ញុំគ្រាន់តែធ្វើឲ្យរាងកាយរបស់ឯងស្ថិតក្នុងកម្រិតត្រឹមត្រូវគឺកម្រិតដែលអាចទទួលយកថាមពលរបស់ខ្ញុំបានខ្ញុំនឹងមិនធ្វើអ្វីលើសពីនេះទេបន្ទាប់ពីនេះឯងត្រូវបន្តញ៉ាំ elixir បើឯងធ្វើបែបនេះថាមពលរបស់ឯងនឹងត្រឡប់មកធម្មតាវិញយ៉ាងឆាប់រហ័សគាត់និយាយឥឡូវនេះជីនបានដោះខោរបស់គេហើយអង្គុយចុះគាត់សម្លឹងមើលរាងកាយរបស់ជីនពេលនោះ Fire King គិតថាហេតុអីបានជារាងកាយរបស់វាមាន balance តុល្យភាពល្អម្ល៉េះជាធម្មតានៅពេលដែលរាងកាយរបស់មនុស្សម្នាក់លូតលាស់អាហារដែលពួកគេញ៉ាំកន្លែងដែលពួកគេរស់នៅអ៊ីរិយាបថរាងកាយ body posture របៀបដែលពួកគេដើរនិងអង្គុយអ្វីៗទាំងអស់នេះធ្វើឲ្យ balance របស់មនុស្សម្នាក់ៗផ្លាស់ប្ដូរប៉ុន្តែរាងកាយរបស់គេមាន balance ត្រឹមត្រូវណាស់តើវាអាចទៅរួចយ៉ាងម៉េចគាត់គិតគាត់ការភ្ញាក់ផ្អើលប៉ុន្តែខណៈពេលដែលគាត់កំពុងគិតបែបនេះជីនបែរជាយល់ច្រឡំហើយគិតថាគាត់កំពុងគិតរឿងផ្សេងហើយដើរទៅនិយាយអួតដាក់គាត់ឮបែបនេះគាត់ខឹងហើយដាល់មុខជីនមួយដៃធ្វើឲ្យជីនដួលសន្លប់ស្ទុកជីនសន្លប់បាត់តលតែល្ងាចទៅគេដឹងខ្លួនវិញពេលដឹងខ្លួនឡើងគេឃើញ notification ពី system វាសរសេរថាជីនបានបញ្ចប់ body purification ដោយជោគជ័យប៉ុន្តែវាមិនមានការផ្លាស់ប្ដូរធំដុំអ្វីសម្រាប់ជីនទេគ្រាន់តែ strength និង HP របស់ជីនកើនឡើងមួយបន្ទុកប៉ុណ្ណោះប៉ុណ្ណឹងឯងជីនគិតថាយេអត់មានអីកើតឡើងសោះហេតែចាស់នេះប្រហែលជាធ្វើការងារមិនដិតដល់ឲ្យមើលទៅនោះហើយជាមូលហេតុដែលគ្មានអ្វីកើតឡើងជីនគិតក្នុងចិត្តឥឡូវនេះ Fire King ទៅជួបបងប្រុសរបស់យើងពេលទៅដល់ទីនោះបងប្រុសរបស់យើងមានអារម្មណ៍ភ័យខ្លាចព្រោះរាល់ពេលដែល Fire King មកតែងតែមានបញ្ហាដូច្នេះគាត់កំពុងគិតថាតើគាត់នឹងនិយាយអ្វីទៀតហើយឥឡូវនេះ Fire King និយាយថាខ្ញុំទើបតែមកពីជួបវាខ្ញុំបានទៅជួបជីនបងប្រុសរបស់យើងសួរថាតើលោកទៅជួបដើម្បីរឿង manual មែនទេរឿងនោះខ្ញុំផ្លេចបាត់ហើយព្រោះមនុស្សសំខាន់ជាងក្រងតែ manual មួយក្បាលសំខាន់អីគាត់សួរបងប្រុសរបស់យើងគិតខឹងចិត្តថាចុះហេតុអីបានជាលោកវាយវាឡើងត្រឹមខ្លួនកាលពីលើកមុនបើលោកគិតបែបនេះលោកគួរតែមិនខ្វល់តាំងពីដំបូងទេមិនក៏វាយវាខ្លាំងម្ល៉េះប៉ុន្តែគាត់មិនហ៊ាននិយាយចេញមកក្រៅទេឥឡូវនេះ Fire King និយាយថាខ្ញុំបានទៅធ្វើ body purification ឲ្យវាស្អីគេពិតមែនទេ body purification ណាលោកបានធ្វើវាមែនទេបើមនុស្សធំដូចលោកធ្វើវាឲ្យបងប្រុសរបស់ខ្ញុំពិតជាមានសំណាងណាស់នេះគឺជាពរជ័យដ៏ធំសម្រាប់ family របស់ពួកយើងគាត់និយាយប៉ុន្តែ Fire King និយាយថាឯងប្រហែលជាមិនសូវដឹងពីបងប្រុសរបស់ឯងទេ body purification ដែល King បានធ្វើมันមានប្រសិទ្ធភាពអ្វីសោះ Fire King និយាយមានរឿងអីហេតុអីបានជាគ្មានប្រសិទ្ធភាព